ស្វាគមន៍ប្រិយមិត្តបងប្អូនទាំងអស់គ្នាជួបគ្នាវីដេអូថ្មីនិយាយពីការអាប់ដេតសប្តាហ៍នេះវ៉ាវគ្រាន់តែឃើញរូបនឹងក៏ដឹងថាថ្មីនិយាយតែរបស់ថ្មីតែម្ដងហើយបងប្អូនយើងកុំភ្លេចចូលតែអាប់ដេតក្នុង Play Store និង App Store ពេលតែគេបើកហើយយើងអាប់ដេតបន្ទាប់មកម៉ោងចូលលេងអាចនឹងម៉ោង3ឬក៏ម៉ោង3យើងអាចចូលលេងបានហើយយើងមកមើលពី Event របស់យើងដោយសារថ្ងៃនេះគឺជាថ្ងៃអាប់ដេតធំគឺ version 2 ទីបំបីហ្នឹងណាចូលទៅឃើញ version ថ្មីហ្នឹងគឺគេនឹងចេញអ្វីដែលយើងរងចាំហ្នឹងគឺការរីសេតប្រូក្រេសសិនពួនគេឡាកណាដែលយើងអាប់ខុសហើយយើងអាចធ្វើការអាប់ឡើងវិញបានហើយដោយប្រើ ហើយចំណុចចុងក្រោយនឹងក៏ជាចំណុចល្អទៀតគឺ សម្រាប់ការប្រកួតពីទល់ពីអាហ្នឹងមិនមែនធម្មមានពីទល់ពីគេមានឡប3ទល់និង3ទៀតសម្រាប់ប៉េះរបស់យើងគេមានប្រកួតច្រើនអូខេចឹងនេះជាដំណឹងរីករាយមែនតែម្ដងអាប់ដេត3ចំណុចហ្នឹងគឺសិតតែខ្លឹមខ្លឹមហើយជាអ្វីដែលយើងតឹងតឹងរងចាំឥឡូវមកដល់ថ្ងៃហ្នឹងហើយនេះគឺជា គឺមានអេលិចសាន់ដឺអាណុលមានលូកសໍជាមួយនឹងទ្រីភីបាទរបស់ញូកេសអ៣រូបហ្នឹងគឺខ្សែការពារនិយាយទៅខ្សែការពារជំនាញក្រោះបាល់ឡើងកងអតៈឡើងអីចឹងបើថាបកាពីឲ្យមួមមកសាហាវគឺមិនសូវសាហាវប៉ុន្មានទេតែបើជំនាញឡើងទៅចាក់បាល់ចូលប្រយុទ្ធអីល្បឿនអីហ្នឹងគឺល្អស្គីលញាក់ស្គីលអីហ្នឹង ຈັ່ງຫາກມີດີວິວອີ່ຊັ້ນໄດ້ບ້ອງບ້ອນກໍເຄີຍດັງໃຫ້ອານອລດັງລະແດທິ້ງຊັ້ນຍັງເກປະຕອບມາມີລູກຊໍນັ້ນລໍໃຫ້ປະຕອບມາມີຕຣິພີປະຕອບຕຽງ 3 ນັ້ນຄືດັງດາອານອລໃຫ້ໃຫ້ກໍຈໍານຽນອານອລນັ້ນຫາຍກໍບາລູກຊໍກໍມັນເຊື່ອມີແນັບເພີເລືອກນີ້ຈັ່ງຄຣອສຊິ່ງຈັ່ງຍັງຊື່ອວ່າມີແນັບເພີຊັ້ນຕຣິພີກັນຕາເຊື່ອມີຕິໄດ້ຈັ່ງ 3 នេះគឺជា POT W គ្រាន់តែជាការមែកទេមិនទាន់ចេញផ្លូវការយើងក៏មិនដឹងថាចេញអីដែរអាចមានខូតមានលីអោឃើញមានភីរយខ្ពស់មានកបមែនរីក៏ល្អដែរលូវីអាបាតូសនៈដែលមានភីរយខ្ពស់ចេញថ្ងៃហ្នឹងហើយមានខូរីមានប្រូសូវិចបាទសានីឡូអីនិយាយទៅកីឡាករដែលមានភីរយខ្ពស់មានរ៉ាវែលីអោបាទកាមីណឺជាមួយនឹងលីអាបាតូនេះសិតតែមានភីរយហើយមានកីឡាករផ្សេងៗទៀតដែលបាននៅក្នុងរូបហ្នឹងអញ្ចឹងយើងគ្រាន់តែមែកទេដោយសារយើងក៏មិនទាន់ដឹងផ្លូវ
đầy màu. Chân sổ máu dân khai khlâm bộ phân năng tê xâm rạp thay ní hai miên ấy bật thay mùm nâng bật trẻ tiết. Đời xa lời ní dựa toàn đăng vào ấy để chân khai cam rồi phía rồi tế khóa thạt đăng thả update thông hai miên ấy ở bánh mình đi. Chăm chúc khi video khỏi bật to tiết bày mệt ổ côn. Bye bye, complete subscribe mình đã mùi phòng nha.